បឿនស្រឡាញ់តាសំកកហើយអូអូថាម៉េចបងអាបឿនអូមកទៅកាមេរ៉ាវីដេអូលឿនវិញមកហើយមិនដឹងសង្កេតមួយមិនមើលថាមកថាអបឿនស្រឡាញ់តាសំកកហើយអបឿនស្រឡាញ់តាសំកកហើយចង់និយាយយ៉ាងម៉េចចង់និយាយយ៉ាងម៉េចចង់និយាយយ៉ាងនេះផ្ទះអត់មើលនៅជួអត់មើលនៅខ្ញុំជួអត់ហើយញ៉ែពេលប្រកខ្ញុំអត់ទៅពេលពុកខ្ញុំអត់ហើយអូសុខសុខតាគេបឿនសុខសុខតាគេតាស្រឡាញ់តាសង្កកនឹកតាសង្កកពងស្អប់តាសង្កកបើខូចឲ្យបងខូចផងពងខំផងស្អាតអីហ្នឹងពងងើបពីគេងមើលមកខ្ញុំមើលឥឡូវក៏ខ្ញុំដឹងថាខ្ញុំអត់ស្អាតដែរអ៊ីសាណាទីកាយអូទីអង្កាយខ្លួនតែមេអូយីសានសាសាដងសានចាំបងបងញុខ្ញុំមើលទៅវាអខ្វក់មកដៃយើមកដៃមកដៃមកទៅសុកសុកទៅនិយាយមួយតាសង្កឹបតាសង្កឹបហើយមកបឿនហើយខ្ញុំកិច្ចរកកិច្ចរីអត់មកលេងខ្មែរទេអីចង់ទៅបងចង់ទៅក៏ប៉ុន្តែមិនពីកូនណាអីពួកកណ្ដាលខ្ញុំទៅអត់បានទេអូមកស្គួតមកអត់មកឡើយនឹកអីនឹកអីយាយមកមើលមើលសុកសឹកអលៃទៅយាយណាទីបាត់ហើយនេះមើលមើលមើលគេទំតាយុ17ឆ្នាំទាំងកំមុំផងទៅនិយាយថាយាយនឹកអីយាយអអបឿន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 ថៃបងកជិនថៃបងកជិនថៃបងកជិនអត់មកលេងខ្មែរទីអីមិនចង់ទៅលេងតែលើអបងខាញ់តាបឿនញោទៅខ្ញុំខឹងហើយអត់ទៅលេងខ្មែរអត់ទៅមកជីវិតអត់ចង់ទៅអត់ទៅជប់ញឹមហាបឿនណាជប់ញឹមហាបឿនហើយខ្ញុំថាអ៊ីអ៊ីកំពួតកំប្រាប់ខ្ញុំកំពួតខ្ញុំហើយកំកំថាមិនអីខ្ញុំកំថាខ្ញុំដូចជាកំថាខ្ញុំអ៊ីអ៊ីហើយកំថាខ្ញុំនៅតាសំកថាកំថាខ្ញុំសានតាសំកថាកំថាសង្ស័យអ៊ីតាសំកកំថាអញ្ចឹងខ្ញុំទៅខ្មែរបងនៅថាអញ្ចឹងខ្ញុំអត់ទៅខ្មែរមកជីវិតទៅជាមួយខ្ញុំថានិយាយមែនណាខ្ញុំមិនដឹងនិយាយខ្លាំងខ្លែបងខ្ញុំថាធ្វើធ្វើបងខ្ញុំមិនខ្ញុំមិនត្រង់ខ្ញុំថាធ្វើធ្វើថាអត់ធ្វើធ្វើខ្ញុំថាខំខំថាអត់ខំអត់ខំខ្ញុំនិយាយមែនមកចាំធ្វើអីធ្វើទៅបងមកជិះផានមកបឹងជិះផានកិច្ចរកកិច្ចរៃកិច្ចរាំងកិច្ចអីកិច្ចទៅអីខ្ញុំកិច្ចសិនខ្ញុំកិច្ចទៅបងមិនហេតុទេខ្ញុំអត់ទៅអត់ទៅអត់យើងនឹងអត់សំទៅនៅឯណានៅឯណាហត់ជឹងនោះហ្នឹងមកមានកូរ៉េណាក៏ហឹងនៅគេបងហឹងអស្គាល់ក៏ហឹងឯងមានមកនឹងទេសុថាខំអ៊ីអ៊ីមិនមិនដឹងគេទេខំអ៊ីពីណាគេទេខំញ៉ាំពីណាគេខំញ៉ាំអ៊ីអ៊ីចង់បានសង្សារហើយអោះសង្សារចង់បានគំតែវាអត់មានបងចង់បានរងហើយវាអត់មានយ៉ាងនិយាយថាម៉ាត់អ៊ីអ៊ីស្ដាប់អត់ដូចអត់យល់ទេខ្ញុំតង់ទំទំនឹងអាចេះនិយាយភាសាថៃអត់ចេះទេបងខ្ញុំអត់ចេះនិយាយភាសាថៃទេ
អីបងខ្ញុំសុំចេះខ្ញុំនិយាយខ្មែរអត់ស្ដាប់អត់បានបងដឹងបងមកបងស្ដាប់អត់បានក៏ខំធ្វើថាធ្វើស្ដាប់ដឹងទៅកុំឲ្យខ្ញុំខុសចិត្តខ្ញុំខំនិយាយខ្មែរចង់អីថាស្ដាប់អត់បានខ្ញុំឈុំនិយាយខ្មែរលើទៅនិយាយកូរ៉េឲ្យតឡៃនិយាយកូរ៉េលើនេះយីដែរមកលេងខ្មែរអត់ខ្ញុំតាមខ្ញុំ2020ខែ1ដល់ខែ3ខ្ញុំទៅខ្មែរ3ខែបងហ៊ីណេកូរ៉េគេចូលឆ្នាំចិនអត់អត់ទីណេកូរ៉េគេដាក់ចូលឆ្នាំចិនឯងក៏គេចូលឆ្នាំតកូរ៉េគេចូលឆ្នាំចិនឯងកូរ៉េអត់ទេកំដៅខ្ញុំចូលចិត្តខ្ញុំចង់រៀនភាសាចិនកំដៅម្នាក់ខ្លះគេអត់ចូលចិត្តអត់ចូលចិត្តជប៉ុនហើយនឹងចិននេះប៉ុន្តែខ្ញុំចូលចិត្តភាសាជប៉ុនចូលចិត្តភាសាចិនខ្ញុំចង់រៀនថៃចង់ចូលស្តាប់បទចម្រៀងហ្នឹងយកបទចម្រៀងព្រោះព្រោះយកបងតើយកទេហើយខ្ញុំតែបឿនមកប្រអិតខ្ញុំមើលដងហើយមិនយកទេហៅអោឈើមុងអានោះស្អីគេបងអីឆ្លាតណាស់ក្មួយឆ្លាតឈ្មោះអីឆ្លាតណាស់អរគុណច្រើនបងអរគុណចាមីងអរគុណចាមួយយកបងតើយកទេយកទេអីជិះគេជុំជុះមកហើយនៅខ្ញុំជួបអត់ហើយបងទឹកមកខ្ញុំជួបអត់ហើយអើយសុខសប្បាយអត់សុខសុខឯងកុំតែអត់សប្បាយសុខវិសុខហើយកុំតែវាអត់សប្បាយបងស្រឡាញ់អីអរគុណច្រើនអ៊ីអ៊ីអញ្ញមអីមានបានគួរឲ្យស្រឡាញ់ម៉េះអូយអកុសលខ្ញុំយល់អាមុនអញ្ញមអ៊ីមិនអញ្ញមអ៊ីណាគេបងខ្ញុំអ៊ីមិននឹងអីគេអ៊ីសឡាន់ព្រោះខ្មែរអត់ចូលចិត្តព្រោះខ្មែរចូលចិត្តដែរញ៉ាំសុំសុបព្រោះខ្មែរក៏យកសុំសាក៏ដែរក៏យកសុំសាបងប្រាំងអមរតអាចមកសួរសួរដែរបងអាចមកសួរសួរយកបងតើអត់យកទេថាអត់យកទេខ្ញុំមិនស្អីមិនទេអត់យកបងឯងអត់ដឹងអត់ដៃជុកគ្នាផងយកមកកើតទេអត់យកទេញ៉ាវិពលឿងវិទេនេះក៏វិពលឿងនេះសុំសុំលេងលោកអីលេងអលលេងសើខ្មោពីងថ្ងៃបងផងអត់អស់អនុយល់បងសិស្សខ្មែរខ្ញុំអានតែអក្សរថៃញ៉ឹងចេញភាសាថៃយល់មិនយល់អត់យល់មិនយល់អូមកពេលបងបងឥឡូវពុកឈឺមកនេះអូតេនធេនធេនចេះខ្លួនឯងឥឡូវឈឺក្បាលបងឈឺក្បាលមិនឈឺវល់មុខអូគេថាវល់មុខក៏បានដែរមែនបងហ្នឹងហើយវល់មុខពុកឈឺក្បាលផងហាយបងហាយប្អូនកំនងគិតរឿងសុចងមុសមុសមេស្នេហាអត់ប្រយោជន៍ណូទេអូនស្រីអាថាស្នេហាអត់ប្រយោជន៍មែនណាអត់តញ៉ៃឡើយមកតមានអឡើយមកតមានសង្សារយើងមើលគេស្លាញ់គ្នាមើលអូនគេមើលអូនបងអូនបងអូនយើងខ្ញុំមើលតមានអត់ប្រយោជន៍ទោះសិនតែខ្ញុំមកស្លាញ់មុខខ្ញុំអូខ្ញុំដឹងខ្ញុំនិយាយពីអីនេះបងអ៊ីស្លាញ់សង្សារចិនភីសអស្រឡាញ់សង្សារចិនអត់ចុះសង្សារចិនអត់ដែរជួបមនុស្សចិនអត់ដែរនិយាយមួយមនុស្សចិនផងស្លាញ់មិនកើតអត់ដឹងខ្ញុំជួបតើខ្ញុំជួបអន្តរមនុស្សចំស្រួតស្រួតជេបារាំងអត់ចង់បងខ្ញុំចង់ទៅលេងបារាំងមិនក៏ចង់បានអត់ទេបារាំងឯងបងភាសាបារាំងបាក់អត់មានអ៊ីម៉ាម៉ាក្មួយហើយមុំអមម៉ាក្មួយហើយអានឹងអីគេបងអត់ស្គាល់នៅនងម៉ោងប្រហែលហើយអូនស្រីម៉ោង6បងម៉ោង6ស្រឡាញ់បងទៅអីអស្រាញ់មិនដែរជួបគ្នាផងស្រឡាញ់មិនកើតបងស្គាល់ខ្ញុំខ្ញុំអត់ស្គាល់បងខ្ញុំ
ខ្ញុំស្រឡាញ់ណាមិនដាច់ជប់គ្នាអូស្រឡាញ់មិនកើតមិនចឹងឯងនឹកអអូខេនឹកនឹកអក៏ជំលុះខ្លោខ្លោអត់អាខ្លោអសិនណាគេអសិនណាអាខ្លោតាចង់ក៏ខ្លោចឹងណាអត់ណាក់តាចង់ក៏ខ្លោអត់នឹកហ្មងកុំដាក់អាខ្លោនឹកតិចបងខ្លោតអត់មែនអាខ្លោឯតាខ្លោបងហៅអាខ្លោអាខ្លោមហៅអាខ្លោទៅបានហ្នឹងអាយុចោលជាងហៅអាខ្លោមកកើតហៅតាខ្លោបងតាខ្លោអីកូអសឡាមែបងកូអសឡាណាមុកសោចឹងដោសោចឹងសោមុកស្រោបអអៃអៃអៃវិញអត់យល់សំធ្វើមកភាចិត្តបានអត់អីគេជាធ្វើមកភាវត្តបានអត់បងថាចង់ធ្វើជាមកខ្ញុំធ្វើបានអីដូចខ្ញុំអីខ្មែរនឹងគៀតេនៅស្រុកកូរ៉េខ្ញុំនៅកូរ៉េបងខ្ញុំនៅកូរ៉េចូលឆ្នាំខ្មែរមកខ្មែរអត់បានទៅចូលឆ្នាំខ្មែរអត់ដឹងចូលឆ្នាំខ្មែរខ្ញុំវាកងបងខ្ញុំជួបវាកងហើយខ្ញុំចូលទៅសាលារៀនវិញមកបានទៅហានកូខោស្ប៉ាម៉ាម៉ាបងម៉ាម៉ាបងប្រឡងចប់នៅបងប្រឡងចប់ហើយបងហើយប្រឡងចប់ហើយបងប្រឡងចប់ហើយអីរៀនថ្នាក់ទីប្រមាណដែរញ៉ាំញ៉ាំញ៉ាំនេះអត់ទីម៉ានថ្នាក់ទី3បងថ្នាក់ទី3ណាក់ណែណាមកគាត់ទៅឃ្លាំងមកដែរបងទៅឃ្លាំងមែនអត់មែននេះគេបងគេមែនអូនរៀនទីប្រមាណហើយអ្នកបងកញ្ចក់ខ្ញុំលុំមកលុំមកលុំមកអាកញ្ចក់នៅកណ្ដាលក៏មិនវេងហ៎វាអញ្ចេះហើយវាបាក់កញ្ចក់ផងវាចិនស្នាមអញ្ចេះផងខ្ញុំណាក់ទីណាក់ទី3បងណាក់ទី3តាំងត្រង់ណាស្ដាប់អ៊ីកុំស្ដាប់ចឹងអូខ្ញុំក៏តាំងត្រង់ដែរបងអើយខ្ញុំតាំងត្រង់ជាងបងបងចិត្តអត់ចង់និយាយចេះវាចឹងអត់វាចង់និយាយចេះវាទៅចិនចោះទៅចង់និយាយចោះវាទៅចិនចេះអ៊ីអាណាបងឡងបងឡងនៅអីគេធ្នាក់ទី9ទៅអត់បងទី9ទៅអត់បងអត់ទេខ្ញុំធ្នាក់ទី3ខ្ញុំធ្នាក់ទី3ទេធ្នាក់ទី3រៀមរៀបបងធ្វើអីធ្វើអីថ្ងៃអាគុតអូនអាទឹកអូនអទៀតគុតអូនអូថាញឹមធ្វើអីមែនញឹមធ្វើអីរៀនហ្នឹងឯងបងរៀនអញ្ញងអូនមិនញៀវឆាល់ជីនេះសោះណែឆាល់ជីនេះចោឆាល់ជីនេះឆាល់នឹងឯជីនេះជីនេះចោមិនសូរីយ៉ាឆាល់ជីនេះចោខ្លាណាឆ្នាំនឹងអាយុប្រមាណហើយអូន17ឆ្នាំបងចាស់ឆ្នាំនឹងចូល17ឆ្នាំហើយខ្ញុំចាស់ហើយមកពីបងបងសុស្ដីសុស្ដីឡូមានអារម្មណ៍ថាមានកម្លាំងឯងឥឡូវមកតាសង្កូអមានអារម្មណ៍ក្លៅនេះយាយឯងមានអារម្មណ៍ថាក្តៅខ្លួន
ខ្ញុំដាក់ខ្លួនអត់មិនដែរដាក់ខ្លួនអត់ហើយក្តៅជាងខ្ញុំបងអ៊ីអ៊ីជួយងអាយងពុងមានហើយអូហ្នឹងស្អីគេអាយងពុងយងពុងមាននឹងហើយនឹងអីគេអ៊ីអ៊ីអ៊ីលោសាត់ញុំអសារេណានឹងយីសាងដាសាងអាសេអូសេស្រាសេហាសេយ៉ាសេយ៉ាសតញយោយ៉ាសេយ៉ាអ៊ីអ៊ីណងយីអ៊ីនយីជៀងអ៊ីនយីជិរៀងកូរ៉េតិមនយីជៀងកូរ៉េ I can fly the sky Never gonna stay 내가지쳐쓰러질때까지어떤이유도어떤변명도지금내곁에그만아무것도생각하지마넌아무말도꺼내지도마헤어어사라지러하지마 yeah อีสอาทเฮ้ยปูกายเรียนกะขมายติน้องให้เข้มสาทายังปูกายดิงขมิจูยงอายุประมาณให้บ่อยอีจูยงอาจูยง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 ดับมวยชนะไหมล่ะอีจูยง니열한살이지응니열한살이지응이제요오케이아온덕범덕무이친남방덕무이친남아온덕무이친남역방땅방마랑오니어리뭐다르타는스라이낭방이제찌리양멋큰말어째방선부와때마다ฉันจะมาหาสักอย่างเอาไว้บ้านยุ่งเรื่องเพื่อชิมใจสลายเสื้อสลายปวดยังตอนนี้ตอนนั้นเอาไว้บ้านดงเรื่องจานที่เจ็ดจดดังอ้นเตยจดดังอ้นมองกลมจำแต่เราประหยัดกระทาบังเรื่องจดดังอ้นมองกลมจำแต่เราប្រយ័ត្នកថាបងរឹងបងបងអត់បានទៅគេបងច្បាស់យំដូចឆ្វាអញ្ចឹងហីហាយថៃវ៉ាវ៉ាហេឡូសវណ្ឌីកាសវណ្ឌីកាអត់ជួយអូនស្អាតខ្លាំងណាស់ស្អាតទេបងខ្ញុំគួរទៅហៅស្តាហាសេយោជិមហៅយចាណែវតាសំកកស្អាតណាស់ញុំអត់យល់ទេចូលមកនិយាយខ្លួនឯងសរសើរខ្លួនឯងយល់នេះតាសំកកស្អាតស្អាតទៅភ្នែកញុំអត់ស្អាតទេខ្ញុំមើលតាសំកកដូចក្បីតាសំកកដូចក្បីសរសើរខ្លួនឯងសរសើរខ្ញុំទៅខ្ញុំក៏ចេះសរសើរខ្លួនឯងដែរអូយអ៊ីឆ្លាតម៉ែអ៊ីកាហើយឆ្លាតទៀតកុំមិនដាក់គេស្នងអកតមកដែរម៉ាចេះណាស់ហ្នឹងឯងខ្ញុំចេះអរគុណច្រើនមិនអាក្រក់ទេស្អាតអត់ទេខ្ញុំមកខ្វះឥឡូវខ្វះអូខ្ញុំអត់ផាត់មុខអត់ខ្វះអត់ផាត់មុខវាមើលសំតិចអ៊ីចរៀងបាត់ life go on មួយមកអនុបាត់អីមកសិនបងអ៊ីមកដល់ថាតាសង្កឲ្យមកជ្រេងនេះចាំមកអ៊ុខ្ញុំទីដែរនេះចាំមកអ៊ុខ្ញុំទីដែរអោះមកបាយតុកតាខ្ញុំមកពីតាសង្កឲ្យឥឡូវខ្ញុំខូចខ្ញុំបាយតុកតាខ្ញុំអត់មកហើយខ្ញុំទៅអាប់រងហើយតុកតាខ្ញុំកុំមកអ្នកប៉ាក់ប
ពេលពុកម៉ាក់ខ្ញុំអង្គនេះពុកម៉ាក់ខ្ញុំ